ការប្រកួតកីឡាដណ្ដើមពានរង្វាន់7មករារបស់អាយដាមការរតនៈដែលបានដំណើរការជិតមួយខែកន្លងមកក្រោមការរៀបចំឡើងដោយរដ្ឋបាលស្រុកកណ្ដៀងសហការជាមួយក្រុមការងារអាជ្ញាធរមូលដ្ឋាននិងគ្រូបង្វឹកនៃមន្ទីរអប់រំយុវជនកីឡាខេត្តពោធិ៍សាត់ត្រូវបានធ្វើពិធីបិទនៅរសៀលថ្ងៃទី18ខែមករាឆ្នាំ2020នៅវិទ្យាល័យហ៊ុនសែនកណ្ដៀងស្រុកកណ្ដៀងស្ថិតក្រោមអធិបតីភាពអាយដាមការរតនៈរដ្ឋមន្ត្រីអមនាយករដ្ឋមន្ត្រីប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកអគិសនីកម្ពុជានិងជាប្រធានក្រុមការងារចុះជួយស្រុកក្រគរនៅស្រុកកណ្ដៀងលោកឆៃកំម៉ុងអភិបាលនៃគណៈអភិបាលស្រុកកណ្ដៀងបានឲ្យដឹងថាការប្រកួតកីឡាទទួលពានរង្វាន់របស់អាយដាមការរតនៈលើកទី3ក្នុងឱកាសអបអរសាទរខួបលើកទី41ថ្ងៃជ័យជំនះ7មករាឆ្នាំ1979 7មករាឆ្នាំ2020នៅក្នុងស្រុកកណ្ដៀងត្រូវបានបញ្ចប់បន្ទាប់ពីបានដំណើរការអស់រយៈពេលមួយខែយ៉ាងមមាញឹកកីឡាករកីឡាការិនីដែលបានមកចូលរួមប្រកួតមានចំនួន308នាក់តំណាង9ឃុំក្នុងស្រុកកណ្ដៀងក្នុងនោះបាល់ទាត់បរោះមាន8ក្រុមស្មើនឹង16ប្រកួតបាល់ទះបរោះមាន5ក្រុមស្មើនឹង10ប្រកួតនិងកីឡាបាល់ទះនារី6ក្រុមស្មើនឹង15ប្រកួតឆ្លងតាមការប្រកួតយ៉ាងសកម្មនិងស្វិតស្វាញបានរកឃើញលទ្ធផលដែលត្រូវទទួលបានពានរង្វាន់និងអមដោយកញ្ចប់ថវិកាមួយចំនួនរបស់អាយដាមការតនៈគឺវិញ្ញាសាបាល់ទះនារីចំណាត់ថ្នាក់លេខ1កណ្ដៀងលោះថ្មីលេខ2ឃុំកញ្ចោលេខ3ឃុំស្វាយលួងលេខ4ឃុំស្រែស្ដុកលេខ5ឃុំអនុងវលនិងចំណាត់ថ្នាក់លេខ6ឃុំស្យាវិញ្ញាសាបាល់ទះបរោះចំណាត់ថ្នាក់លេខ1មហាជនឃុំអនុងវលលេខ2ឃុំស្រែស្ដុកលេខ3ឃុំរៀងតិលលេខ4ឃុំស្យាលេខ5ឃុំស្វាយលួងនិងវិញ្ញាសាបាល់ទាត់បរោះចំណាត់ថ្នាក់លេខ1ឃុំស្វាយលួងលេខ2ឃុំកណ្ដៀងនិងចំណាត់ថ្នាក់លេខ3ឃុំកោះជុំអាយដាមការរតនៈបានថ្លែងក្នុងពិធីបិទការប្រកួតនោះថានេះជាលើកទី3ហើយសម្រាប់ស្រុកកណ្ដៀងដែលរដ្ឋបាលស្រុកសហការជាមួយក្រមការងារនិងមន្ត្រីនៃមន្ទីរអប់រំយុវជនកីឡាខេត្តបានរៀបចំបិទការប្រកួតកីឡាបាល់ទាត់បាល់ទះដណ្ដើមពានរង្វាន់អបអរសាទរខួបលើកទី41ថ្ងៃជ័យជំនះ7មករាឆ្នាំ1979 7មករាឆ្នាំ2020របស់អាយដាមការរតនៈចាប់តាំងពីថ្ងៃទី21ខែធ្នូឆ្នាំ2019ដល់ថ្ងៃទី18ខែមករាឆ្នាំ2020តាមរយៈនេះអាយដាមសូមថ្លែងអំណរគុណដល់ក្រុមការងារអាជ្ញាធរមូលដ្ឋានគណៈកម្មការអនុគណៈកម្មការប្រតិភូដឹកនាំក្រុមកីឡាករមន្ត្រីបច្ចេកទេសនិងក្មួយៗកីឡាករកីឡាការិនីទាំងអស់ដែលបានយកចិត្តទុកដាក់អស់ពីកម្លាំងកាយចិត្តញ៉ាំងឲ្យការប្រកួតកីឡានៅក្នុងស្រុកកណ្ដៀងដំណើរការទៅមានភាពរលូននិងទទួលបានលទ្ធផលល្អប្រសើរជាការពិតណាស់វិស័យអប់រំកាយនិងកីឡាជាអាទិភាពដ៏សំខាន់ដែលរាជរដ្ឋាភិបាលបាននឹងកំពុងបន្តយកចិត្តទុកដាក់ធ្វើការអភិវឌ្ឍព្រោះថាវិស័យនេះធ្វើឲ្យយុវជននិងប្រជាជនរបស់យើងទទួលបាននូវសុខភាពល្អប្រាជ្ញាឈ្លាសវៃនិងកាយសម្បទាមាំមួនបានបង្កើតនូវចំណងសាមគ្គីមិត្តភាពនិងកិច្ចសហប្រតិបត្តិការល្អរវាងគ្នានិងគ្នាជាពិសេសជាមួយបណ្ដាប្រទេសជិតខាងយើងដែលកន្លងមកនេះក្រុមកីឡាករកម្ពុជាធ្លាប់បានទៅចូលរួមប្រកួតជាអន្តរជាតិដោយនាំមកនៅជ័យលាភីជូនជាតិមាតុភូមិជាបន្តបន្ទាប់ជាមួយគ្នានោះអាយដាមសូមផ្ដាំផ្ញើដល់កីឡាករទាំងអស់ទាំងអ្នកទទួលបានជ័យលាភីនិងមិនទទួលបានក៏ត្រូវខិតខំប្រឹងប្រែងហ្វឹកហាត់ឲ្យអស់សមត្ថភាពទេពកោសល្យតាមក្រុមនិងក្លឹបនីមួយៗបន្ថែមទៀតដើម្បីឈានឈ្មោះទៅដណ្ដើមនិងទទួលបានពានរង្វាន់ជូនអង្គភាពរបស់ខ្លួន
ហើយសូមចងចាំថាការលេងកីឡាគឺជៀសវាងបានការប្រព្រឹត្តអំពើល្មើសផ្សេងៗដូចជាការប្រើប្រាស់គ្រឿងញៀនលបែងស៊ីសងជាដើមនិងចូលរួមសប្បាយរីករាយមានសុខភាពល្អគ្រប់គ្នានិងទទួលស្វាគមន៍បុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែររបស់យើងដែលឈានចូលមកដល់ឆាប់ខាងមុខនេះ